ta từng ngọc níមាន ត្រឡប់ ដូរ frame សិនមិនដែរ មួយខែម្ដង ឬក៏ 1000 កន្លះដងម្ដង ហើយតើនៅក្នុងស្រុកយើងនេះតើយើងគួរតែប្រើប្រាស់ frame សិនបែបណា អ្នកទាំងអស់គ្នាដឹងហើយថានៅក្នុងប្រទេសកម្ពុជារបស់យើងមានអាកាសធាតុក្តៅហើយសើមដែលវាមានកម្ដៅក្តៅខ្លាំងហើយមូលហេតុចម្បងមួយទៀតនៅក្នុងភ្នំពេញរបស់យើងនេះក៏ឧស្សាហ៍ស្ទះចរាចរណ៍ផងដែរដែលជាមូលហេតុធ្វើឲ្យម៉ាស៊ីនរបស់យើងឆាប់ក្តៅជាងធម្មតាដែលបណ្ដាលឲ្យប្រេងម៉ាស៊ីនរបស់យើងឆាប់ធ្លាក់គុណភាពជាជាងប្រទេសដែលត្រជាក់ដូច្នេះហើយបានជាអ្នកជំនាញម៉ូតូរបស់យើងនៅក្នុងស្រុកតែងតែណែនាំថា 1000 គីឡូឬក៏មួយខែដូរប្រេងម្ដងទៅប្រសិនបើម៉ូតូនោះយើងប្រើប្រាស់ជារៀងរាល់ថ្ងៃប៉ុន្តែសម្រាប់ខ្ញុំគិតថាប្រសិនបើអ្នកទាំងអស់គ្នាប្រើប្រាស់ប្រេងម៉ាស៊ីនដែលគ្រប់ full synthetic នោះម៉ូតូរបស់អ្នកទាំងអស់គ្នានឹងមិនងាយចាប់ក្តៅនោះទេហើយក៏មិនមែន 1000 គីឡូឬក៏មួយខែដូរម្ដងដែរហើយជាពិសេសអាយុកាលរបស់ម៉ាស៊ីនរបស់អ្នកទាំងអស់គ្នានឹងបានវែងទៀតប៉ុន្តែទោះត្រាតែអ្នកទាំងអស់គ្នាប្រកាសថាប្រេងម៉ាស៊ីនដែលអ្នកទាំងអស់គ្នាបានប្រើប្រាស់នោះ full synthetic អញ្ចឹងតើ synthetic នឹងជួយបានខ្លះ synthetic មិនមែនជួយម៉ាស៊ីនរបស់អ្នកទាំងអស់គ្នា perform បានលឿនជាងមុននោះទេប៉ុន្តែ synthetic ធ្វើម៉ាស៊ីនរបស់អ្នកទាំងអស់គ្នានឹងមានអាយុកាលវែងជាងមុនដែល synthetic នេះវាជួយការពារម៉ាស៊ីនរបស់អ្នកទាំងអស់គ្នានៅពេលដែលវាឡើងកម្ដៅខ្លាំងកាត់បន្ថយភាពខូចខាតខាងក្នុងប្រើបានយូរជាងហើយមួយទៀតក៏វាជាផ្នែកមួយជួយសន្សំសំចៃសាំងរបស់អ្នកទាំងអស់គ្នាផងដែរប៉ុន្តែទៅប្រេងម៉ាស៊ីនខ្លះនៅក្នុងទីផ្សារស្រុកយើងក៏អត់មាន full synthetic ដែរវាមានតម្លៃធូរថ្លៃជាងប្រេងម៉ាស៊ីនដែលមាន full synthetic វាសេវលុយយ៉ាងកន្លងមែនប៉ុន្តែពេលទៅមុខវានឹងធ្វើឲ្យឆាប់ខូចម៉ាស៊ីនម៉ូតូរបស់យើងឆាប់យ៉ាឬឆាប់ស្ទុកអីចឹងទៅឬក៏ស៊ីសាំងអីចឹងទៅអញ្ចឹងតើទាំងអស់គ្នាគួររើសប្រេងម៉ាស៊ីនបែបណាដែលមាន synthetic សម្រាប់ខ្ញុំប្រើ Liqui Moly ដោយសារអី Liqui Moly គឺមានបញ្ជាក់ច្បាស់ទៅលើកំប៉ុងរបស់គេតែម្ដងគឺ 40 synthetic ហើយជាមួយនឹង API និង SP អញ្ចឹងទាំងអស់គ្នាការប្រើប្រាស់ប្រេងម៉ាស៊ីនស្ដាប់មើលទៅវាសាមញ្ញប៉ុន្តែប្រសិនបើយើងរើសខុសប្រេងម៉ាស៊ីនដែលយើងប្រើប្រាស់នោះម៉ូតូរបស់យើងនឹងឆាប់ចាក់ performance ស៊ីសាំងជាងមុនអីអញ្ចឹងទៅហើយវាធ្វើឲ្យម៉ូតូរបស់យើងជិះបានយូរទេអញ្ចឹងអ្នកដែលមើលនឹងបានដូរប្រេងម៉ាស៊ីនហើយនៅ